الحمد لله الحمد لله نحمده ونستعينه ونستهديه ونشكره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مهتد ومن يضلل فلن تجد له وليا مرشدا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله من بعثه الله رحمة للعالمين هادياً ومبشراً ونذيراً بلغ الرسالة وأدى الأمانة ونصح الأمة صلوات ربي وسلامه عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون قال تعالى في القرآن الكريم يا أيها الناس اتقوا ربكم الذي خلقكم من نفس واحدة وخلق منها زوجها وبث منهما رجالا كثيرا ونساء واتقوا الله الذي تساءلون به والأرحام إن الله كان عليكم رقيبا بابون مسلم تقه جتي سرلان جو يين قار خلاج الله سبحانه وتعالى دوي براتبات نو أوي دا الله جي مجح بان مو قبرا نن ترو جيه وين او شنعي في أوي دا الله سبحانه وتعالى بان حام خوات نو بان جات توك جي نأ دا قار خلاج الله سبحانه وتعالى បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងឃើញថានៅអាកាសសម័ននេះគឺមនុស្សតែងតែមានការឆ្លោះប្រកែកប្រកាន់នឹងគ្នាជាច្រើនដែលធ្វើឲ្យខុសពីអ្វីដែលជាទិសដៅរបស់សាសនាអ៊ីស្លាមដែលសាសនាអ៊ីស្លាមទាមទារឲ្យយើងទាំងអស់គ្នាចេះស្រមរួលគ្នាចេះអធ្យាស្រ័យឲ្យគ្នាចេះយោគយល់គ្នាជាវៀងការឆ្លោះប្រកែកទាស់តែងនឹងគ្នាដែលវាមិនមែនជាអ្វីដែលឥស្លាមតម្រូវការនោះទេបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីការភ្ជាប់សាច់សាលោហិតនឹងគ្នាដែលមានទំនាស់ទាស់តែងបន្តិចបន្តួចរវាងបងប្អូននិងបងប្អូនគឺជាកត្តាចាំបាច់ណាស់ដែលយើងទាំងអស់គ្នាត្រូវមើលឲ្យវែងឆ្ងាយចំពោះបញ្ហានេះពីព្រោះថាកាលណាយើងបែកបាក់បងប្អូនរបស់យើងយើងនាំគ្នាកាត់កាល់បងប្អូនរបស់គ្នាទៅវិញទៅមកវាជាប្រការមួយដែលធ្វើឲ្យអ៊ីស្លាមរបស់យើងទន់ខ្សោយជាពិសេសគឺបងប្អូនអ៊ីស្លាមនឹងគ្នាគឺពិតជាមានលក្ខណៈទន់ខ្សោយមិនខានឡើយរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរនៅក្នុងប្រសាសន៍របស់លោកថាវ៉ាម៉ាន់កានយុមីនុប៊ីឡាហ៊ីវ៉ាលយោមីលអាខីរفليصل رحمه رواه البخاري មានន័យថាជនណាហើយដែលមានជំនឿនឹងអល់ឡោះហើយនឹងជំនឿនៅថ្ងៃបរលោកចូលឲ្យពួកគេផ្សារភ្ជាប់សាច់សាលោហិតរបស់គេដូច្នេះនៅក្នុងអាយត់នេះនៅក្នុងហាទេសនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាដើម្បីបង្ហាញប្រាប់អំពីអាឡាម៉ាត់នៃអ៊ីម៉ានរបស់បុគ្គលម្នាក់ម្នាក់គឺបុគ្គលម្នាក់ម្នាក់មិនត្រូវឲ្យកើតមានរវាងបងប្អូននឹងគ្នាក្នុងការបែកបាក់គ្នាក្នុងការផ្ដាច់សាច់សាលោហិតនឹងគ្នានោះទេព្រោះពាក្យថាអ៊ីម៉ានជឿនឹងអល់ឡោះអល់ឡោះមិនប្រោសឲ្យយើងធ្វើដូច្នេះទេហើយបើសិនជាយើងមានអ៊ីម៉ាននឹងរ៉ាសូលជំនឿនឹងរ៉ាសូលដែលនាំមកនោះក៏រ៉ាសូលរបស់យើងមិនបានប្រោសឲ្យយើងផ្ដាច់សាច់សាលោហិតដែរតែផ្ទុយទៅវិញឲ្យយើងទាំងអស់គ្នាផ្សារភ្ជាប់សាច់សាលោហិតរវាងបងប្អូននិងបងប្អូននឹងគ្នាពុំមួយស្លាមទាំងអស់ជាទីស្រឡាញ់យើងឃើញថាការជាប់សាច់សាលោហិតគ្នានេះវាជាមូលហេតុមួយយ៉ាងធំដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យនូវរ៉ះម៉ាត់ក្តីមេត្តាការអាណិតស្រឡាញ់ហើយវាក៏ជាមូលហេតុដែលនាំឲ្យទ្រព្យសម្បត្តិរបស់យើងកើនឡើងដូចគ្នាដែរក៏វានាំឲ្យអាយុរបស់បុគ្គលនោះវែងផងដែរនេះគឺជាអ្វីដែលបង្ហាញដោយផុសតាំងដែលជាបន្ទូលរបស់អល់ឡោះផងនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡាហ៍សាឡាមផងដែរយើងមើលថានប៊ីយើងមូហាម៉ាឌុនសាឡាមលោកបានមានប្រសាសន៍ជុំវិញបញ្ហានៃមូលហេតុដែលជាប់សាច់សាលហិតទទួលបានកុសលផលបុណ្យច្រើននោះ
نكرم برسات ربه لوك نلوك بامي برسات ها تعلموا من أنسابكم ما تصلوا به أرحامكم فإن صلة الرحم محبة في الأهل مثراة في المال منشاءة في الأثر من نيتها جوبوا نأتقاقني سوائن جل أمبي سايترا قول ربه بني من نيتها سروسكوال أبوك سكول جيتا سكول بون بون ربه بني دائل ويجي مول حيط نوم أي نأ شين دروكا سكول سايت سال لحد ربه بني ريكو بجوب سايت سال لحد ربه بني جي كابتنا كاب جوب سايت سال لحد نكني ني كو جي تي بنجت ربه منو كروب كروب روب هاي بيتو أي تراب سمات ربه نأكاون ننج جي مول حيط دا الله جي مجا ຕົກເປລເວລີອາຍຸຊີວິດອ້າຍນະບານຢູ່ພອກໄດ້ໂດຍຊ្នេះຍິງເຄີຍທ່ານນະບີສໍສະຫຼາມບານລົມລຶກຈົ່ວປັນຫານີ້ຈະການຈຸມລຸຍດອນນະນະມີຈຸມເນື້ອໄດ້ຈະອຸມັດຂອງລູກឲ្យຍົກຈິດຕົກດະຈົ່ວປັນຫານີ້ໂດຍຊ្នេះປະຊັນບາກາດມີສໍາລັບນະນະກະດອຍຄືຍິງຖືແຕ່ຍົກຈິດຕົກດະພະສາສາຖືແຕ່ຍົກຈິດຕົກດະໃນການຖືໄດ້ຄືນີ້ເຈ້ອານຸກູເຈ້ຍົກຍົນຄືນີ້ປູວ່າມັນໂດຍຊ្ន
روح بان جي ريون لغ لان رجنه دوي سا تا اخير زماني منو بي خلاح دنيا سباي نن دنيا سباي نن تراب سمات سباي نن منسا بلق احاوي بانفون بخلون رو كو تام رجع نكا من قد قال رو كو تام رجع نكا روب روك بان تا حا بي دو جي صحان كوي من سو جي جت سنت جو موي نكني ចំណុចមួយទៀតដែលបង្ហាញថាដូចម្តេចឬក៏សមាសភាពណាខ្លះដែលហៅថាជាសាច់សាលោហិតនឹងគ្នាឧលមាបានលើកឡើងថាពាក្យថាសាច់សាលោហិតនឹងគ្នាគឺជាបុគ្គលដែលមានទំនាក់ទំនងឬភ្ជាប់ជាមួយនឹងគ្នាដោយសារទីមួយអ៊ីស្លាមទីពីរគិតពីពូជពងដូចជាជីតាជីដូនជីតារបស់យើងមីរបស់យើងទាំងសងខាងពោះមួយបង្កើតរបស់យើងកូនចៅរបស់មីមាននេះជាដូនមួយ ជាទួនមួយសិតតែជាទម្រង់នៃអ្នកដែលគេហៅថាសាច់សាលោហិតនៅក្នុងសាសនាអ៊ីស្លាមដូច្នេះវាមិនថាពាក្យថាសាច់សាលោហិតមិនប្រកាសថាវាតល់តែពោះមួយប្រការទេគឺយើងនឹងទាំងអស់គ្នាហើយថាខ្សែជាដូនមួយខ្សែជាទួនមួយក៏សិតតែជាសាច់សាលោហិតរបស់យើងរហូតដល់ខ្សែខាងក្រោមផងដែរហើយពាក្យថាភ្ជាប់សាច់សាលោហិតនឹងគ្នានេះនៃរបស់វាគឺយើងជួបគ្នាយើងឲ្យសាឡាមគ្នា យើងអាចទៅសួរសុខទុក្ខគ្នាម្ដងមកកាលទោះបីជាមិនបានញាប់ក៏ប៉ុន្តែក៏កុំរំលងរហូតដល់រាប់ខែរាប់ឆ្នាំមិនស្គាល់ពីទុក្ខធុរៈគ្នានោះក៏វាមិនត្រូវទៅតាមអ្វីដែលឥស្លាមបានបង្កប់ដែរហើយយើងក៏មិនត្រូវរំលងចំពោះបញ្ហាដែលឃើញកំហុសឆ្គងកើតមានឡើងចំពោះសាច់សាលោហិតរបស់ខ្លួនគឺយើងត្រូវតែមានការរំលឹកទៅតាមលទ្ធភាពដែលយើងអាចធ្វើទៅបានព្រោះការរំលឹក ការណាសិហាត់នេះហើយគឺអ្វីដែលឥស្លាមបង្កប់ប្រើហើយដែលយើងធ្វើគ្រប់គ្រប់គ្នាទាំងអ្នកណាសិហាត់ក៏ឥស្លាមបង្កប់ប្រើហើយអ្នកដែលត្រូវទទួលនៅការណាសិហាត់ក៏ត្រូវតែយកចិត្តទុកដាក់ផងដែរព្រោះការណាសិហាត់គឺចង់ឲ្យយើងល្អចង់ឲ្យយើងដើរលើផ្លូវត្រូវចង់ឲ្យយើងដើរលើផ្លូវណាហើយដែលអល់ឡោះនឹងរ៉សូលរបស់អល់ឡោះអានិតស្រឡាញ់ចំពោះចំណុចមួយដែលតែងតែកើតឡើង នោះគឺអ្នកខ្លះឲ្យតែមានការកាត់ឡើងរវាងបងប្អូនគ្នាម្នាក់ថាកាត់កាល់ម្នាក់ឬក៏ម្នាក់ថាមិនរាប់រងម្នាក់ទៀតជាងអ្នកដែលត្រូវគេថាកាត់កាល់ឬក៏នៅអ្នកដែលត្រូវគេថាគេមិនរាប់រងនោះគឺគាត់ខឹងសម្មារហូតដល់យករូបភាពនៃការកាត់កាល់ឬក៏ការខឹងសម្មានេះតទល់នឹងគ្នាវិញមានន័យថាបើមួយថាមិនរាប់រងម្នាក់ទៀតក៏ថាមិនរាប់រងដែរចំណុចនេះគឺជាកំហុសព្រោះនប៊ីយើងមូហាម៉ាត់សុលឡាមលោកបានមានប្រសាសន៍ថា ليس الواصل بالمكافئ ولكن الواصل الذي إذا قطعت رحمه وصلها رواه البخاري نبي بامي برساتها نه دب جوب سايك سالو حد دب ترم ترو نو نه كي جي نه دب جوب سايك سالو حد دب بيل نا هاي دي كي كات كال لبو كات كال كوت رو كي كي بناي جم نون سالو حد جي موي نا كوت كوت نو تاي بن تو ني هاي بان هاو تا جي نه دب جوب سايك سالو حد دو چنه ការដែលកុំយកកំហឹងទល់នឹងកំហល់មិនមែនអ្វីដែលឥស្លាមបង្កប់ប្រើទេពលប្រសិនបើមានម្នាក់ខឹងម្នាក់ត្រូវសបតហើយភ្ជាប់សាច់សាលោហិតវិញសំដៅទៅលើការរាប់អានជារឿងធម្មតាសូមកុំយក
ឬស្ដីមួយថាបើគេកាត់កាល់យើងឬក៏បើគេមិនពេញចិត្តនឹងយើងយើងក៏ត្រូវធ្វើឲ្យដូចគេវិញដែរនោះមិនមានជាការណែនាំរបស់ច្បាប់សាសនាអ៊ីស្លាមទេបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងឃើញថាប្រសាសន៍របស់នបីយើងមូហាំម៉ាត់សាសឡាមក៏បានបង្ហាញផងដែរថាការសតកោះជាពិសេសការចែករំលែកនូវអ្វីដែលយើងមានទៅវិញទៅមកដែលត្រូវមើលមុនដំបូងបំផុតចំពោះសាច់សាលហិតរបស់ខ្លួនប្រសិនបើគាត់មានតម្រូវការពោលគឺយើងមិនត្រូវមើលរំលងទេប៉ុន្តែក៏មិនមែនសម្រុកទៅលើតែអ្នកដែលជាសាច់សាលហិតទាំងអស់ដែរតែការចែករំលែកគឺជាអ្វីមួយដែលអ៊ីស្លាមតម្រូវបំផុតយមនាប៊ីយើងមូហាំម៉ាត់សាសឡាមបានរំលឹកនៅក្នុងហាឌីសមួយថាអសសដកាតូអាឡលមីស្គីនីសដកាតុនវ៉ាហ៊ីអាឡាធីររ៉ាហ៊ីមសិនតានីសដកាតុនវ៉ាស៊ីឡារវ៉ាហូអតិរមីស៊ីមានន័យថាការបរិច្ចាគទៅលើអ្នកដែលក្រីក្រខ្វះខាតវាជាការបរិច្ចាគមួយហើយក៏ប៉ុន្តែប្រសិនបើអ្នកនោះជាអ្នកដែលមានន័យថាអ្នកដែលក្រីក្រនោះជាអ្នកដែលជាប់សាច់សាលោហិតទៀតនោះគឺអ្នកដែលបរិច្ចាគនោះបានផលបុណ្យ12ទី1គឺផលបុណ្យនៃការបរិច្ចាគទី2គឺធ្វើឲ្យចំណងនៃសាច់សាសាលហិតរបស់យើងកាន់តែរឹងមាំចំណុចនេះគឺសូមឲ្យទៀមសូមឲ្យមានការយកចិត្តទុកដាក់ពីព្រោះថាអ្នកខ្លះតាមរយៈនៃការមិនមើលគ្នារវាងបងប្អូនឯងមិនយកចិត្តទុកដាក់ជាមួយនឹងសាច់សាលហិតឯងនេះឯងដែលធ្វើឲ្យគំលាតនៃការរອບរោគរវាងបងប្អូននេះកាន់តែឆ្ងាយដោយសារខ្វះការយកចិត្តទុកដាក់ជួនកាលយើងឃើញថាបងប្អូនរបស់យើងខ្វះខាតក៏យើងកុំភ្លេចពីការចែករំលែកទៅតាមអ្វីដែលយើងអាចធ្វើទៅបានព្រោះនេះទទួលបានកុសល2ទី1សន្តិកោះផងទី2ធ្វើឲ្យទំនាក់ទំនងរវាងសាច់សាលហិតរបស់យើងគឺកាន់តែរឹងមាំផងដែរបងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ហើយដល់អល់ឡោះជាម្ចាស់ក៏ដូចជារ៉សូលរបស់អល់ឡោះបានជំរុញឲ្យយើងភ្ជាប់សាច់សាលហិតចឹងណាហើយដែលមិនភ្ជាប់សាច់សាលហិតឡើងវិញនៅអ្វីដែលយើងធ្លាប់មានកំហុសកន្លងមកចឹងទោះបីគឺវាធ្ងន់ទោះបីគឺវាធ្ងន់ពីព្រោះពេលណាដែលអល់ឡោះជាម្ចាស់ឲ្យកសល់ផលបុណ្យច្រើននៃទង្វើណាមួយអញ្ចឹងបើសិនជាយើងបោះបង់បកបោះបង់ទង្វើនោះច្បាស់ជាផលបាបវាធ្លាក់មកលើយើងក៏ធ្ងន់ផងដែរអញ្ចឹងយើងមើលនៅពីយើងជាមើលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កូរ៉ានជុំវិញតម្លៃនៃការតបសាច់សាលហិតថាប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមហ្វាហលអៃសៃតុមអ៊ីនតវលៃតុមអានទុហ្វស៊ីឌូហ្វីលអារឌីوتقطعوا أرحامكم أولئك الذين لعنهم الله فأصمهم وعمى أبصارهم មានន័យថាតើវាទៅជាយ៉ាងម៉េចប្រសិនបើពួកអ្នកងាកចេញពីច្បាប់ងាកចេញពីការអនុវត្តច្បាប់ងាកចេញពីការស្ដាប់បង្គាប់ទៅលើអ្វីដែលអល់ឡោះនិងរ៉ាសូលបង្គាប់ប្រើហើយបែរទៅជាដើរបំផ្លាញដើរបង្កវិនិច្ឆ័យកម្មនៅលើផែនដីនេះហើយនឹងផ្ដាច់សាច់សាលោហិតរបស់ពួកអ្នកនោះអញ្ចឹងមានន័យថាប្រទំទំហំអ្នកដែលស្ដាប់តាមបទបញ្ជារបស់អល់ឡោះជោគជ័យទំហំអ្នកដែលភ្ជាប់សាច់សាលោហិតគឺជោគជ័យចុះប្រសិនបើអ្នកងាកចេញពីច្បាប់ហើយបែរទៅជាផ្ដាច់សាច់សាលោហិតទៅវិញនោះតើទំហំនៃគ្រោះថ្នាក់នោះប៉ុន្មានគឺធ្ងន់ធ្ងរណាស់អល់ឡោះបានរំលឹកថាអ៊ូឡាអ៊ីកលឌីនអលាអានហ៊ូមុលឡោះពួកទាំងអស់នេះសមាជិកដែលដើរខុសទាំងអស់នេះគឺត្រូវបានអល់ឡោះដាក់លណាត់ឲ្យគាត់ហើយអល់ឡោះដាក់បណ្ណាសាលើពួកនោះហើយហ្វាអសមម៉ាហ៊ុមអល់ឡោះឲ្យគេថ្លង់វ៉ាម៉ាអបសរហ៊ុមហើយឲ្យភ្នែករបស់គេងងឹតមានន័យថាថ្លង់មិនអាចឮនឹងការពិតហើយងងឹតមិនអាចឃើញនៅអ្វីដែលជាប្រការត្រង់ត្រូវដើម្បីឲ្យគេធ្វើឲ្យទទួលបានជោគជ័យនោះទេដូច្នេះនេះគឺជារូបភាពនៃបាបកម្មដែលអល់ឡោះជាម្ចាស់បានដាក់បាបកម្មទៅចំពោះអ្នកដែលផ្ដាច់សាច់សាលោហិតរបស់ខ្លួនហើយនឹងអ្នកដែលបង្កវិនិច្ឆ័យកម្មនៅលើផែនដីនេះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំលោកបានមានប្រសាសន៍ថាឡាយ៉ាដខូលុលជន្នតកាតិអ៊ុនមានន័យថាអ្នកដែលកាត់សាច់សាលោហិតរបស់ខ្លួនដាក់បណ្ដាសាឬក៏ប្រាច់ទំនាក់ទំនងនៃសាច់សាលោហិតរបស់ខ្លួនឡាយ៉ាដខូលុលជន្នណាប៊ីថាគឺអ្នកនឹងមិនបានចូលសុរគររបស់អល់ឡោះជាម្ចាស់ទេមានន័យថាគាត់សាងបាបកម្មបើសិនជាទោះបីជាគាត់ចូលសូរគរក៏ត្រូវដោះស្រាយរឿងដែលគាត់បានធ្វើទៅលើពោះមួយឬក៏បងប្អូនឬក៏សាច់ញាតិរបស់គាត់ដែរជុំវិញបញ្ហាការកាត់សាច់សាលោហិតនេះដូច្នេះវាសិតតែជារូបភាពនៃទណ្ឌកម្មដែលអល់ឡោះជាម្ចាស់បានដាក់ទៅលើអ្នកដែលបង្កឡើងនឹងការកាត់សាច់សាលោហិតរបស់ខ្លួននេះឯង
បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងផុសតាងក៏បានបង្ហាញប្រាប់យើងទាំងអស់គ្នាផងដែរថារាល់បាបកម្មនីមួយនីមួយអល់ឡោះអាចពន្យាពេលដើម្បីដាក់ទណ្ឌកម្មទៅលើបុគ្គលដែលប្រព្រឹត្តក៏ប៉ុន្តែសម្រាប់អ្នកដែលកាត់សាច់សាលោហិតនេះឬក៏ផ្ដាច់ទំនាក់ទំនងរវាងបងប្អូននេះវាជារូបភាពមួយឬក៏ចាត់ទុកជាទង្វើមួយដែលអល់ឡោះពន្លឿនក្នុងការដាក់ទណ្ឌកម្មខុសពីទង្វើបាបកម្មផ្សេងៗយើងមើលនបីយើងមូហាម៉ាឌុនសល្លាសឡាមលោកបានបញ្ជាក់ប្រាប់ដែលមានរីវយ័តក្នុងគីតាបៃហាគីដែលចាត់ទុកទៅជាហេតុដែលសោះហេតុដែរនោះនបីបានលើកឡើងថាឡៃសាសៃអ៊ុនអតយ៉ាអ៊ុលឡោហ៍តាអាឡា فيه អាជលាសវ៉ាបានមីនស៊ីលាទីរ៉ហ៊ីមវ៉ាឡៃសាសៃអ៊ុនអាជលាអ៊ីកាបានមីនអលបាហ្គីវ៉ាកតីអាទីរ៉ហ៊ីមមានន័យថាគ្មានទង្វើណាមួយដែលតោអាត់នឹងអល់ឡោះស៊ុបហានវ៉ាតអាឡាហើយបែរទៅជាអល់ឡោះពន្យាពេលអានអល់ឡោះបានពន្លឿននៃការធ្វើនៃការផ្ដល់ផលឲ្យជាងការភ្ជាប់សាច់សាលោហិតទេអញ្ចឹងមានន័យថាផលដែលទទួលបានលឿនបំផុតគឺទង្វើដែលតោអាត់អល់ឡោះតាមរយៈនៃការភ្ជាប់សាច់សាលោហិតហើយក៏គ្មានទង្វើណាមួយដែលអល់ឡោះពន្លឿននៃការដាក់ទណ្ឌកម្មជាងការប្រព្រឹត្តអំពើសាលឹមហើយនឹងការកាត់សាច់សាលោហិតរបស់ខ្លួននោះដែរដូច្នេះយើងឃើញថាការសាលឹមការបំពេញទៅលើអ្នកដតីក៏វាជាបាបកម្មមួយដែលអល់ឡោះពន្លឿននៅក្នុងការដាក់ទណ្ឌកម្មអាចថាទណ្ឌកម្មនៅឌុនយ៉ាផងទណ្ឌកម្មនៅថ្ងៃអាខិរ៉ាតផងដែរដូចគ្នាដែរការផ្ដាច់សាច់សាលោហិតរបស់ខ្លួនអាចនឹងទណ្ឌកម្មដែលទទួលបាននៅឌុនយ៉ាផងឬក៏ពន្យាពេលរហូតដល់ថ្ងៃអាខិរ៉ាតផងដែរអញ្ចឹងចំណុចនេះឬក៏ទណ្ឌកម្មនៃទង្វើបាបកម្មនេះគឺជាទណ្ឌកម្មមួយដែលអល់ឡោះពន្លឿនដូច្នេះហើយបានជានប៊ីលើកឡើងនេះគឺបង្ហាញប្រាប់ថាសូមឲ្យអ៊ុម្មាត់របស់លោកគឺមិនត្រូវដើរទៅលើលំនាំនេះទេព្រោះលំនាំនេះហើយជាលំនាំដែលធ្វើឲ្យគាត់ទទួលនៅបាបកម្មពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាហើយប្រសិនបើយើងក្រឡេកមកមើលជាក់ស្ដែងនៅក្នុងភូមិស្រុកនេះមួយនេះមួយប្រសិនបើវាគ្មានទេទង្វើបែបនេះកើតឡើងមានន័យថាបងប្អូនត្រូវនៅគ្នាក្រុមគ្រួសាររបស់យើងត្រូវនៅគ្នាសាច់ញាតិរបស់យើងត្រូវនៅគ្នាមានន័យថាចំនួនក៏វាมันអាចកើតឡើងដែរហើយទី2វារឹងមាំមានន័យថាយើងដឹងហើយថាប្រសិនបើយើងត្រូវនៅគ្នាมันមានងាកឆ្វេងងាកស្ដាំមួយទៅនេះមួយទៅនោះមតិរួមគ្នាគឺជាកត្តាជោគជ័យកត្តាជោគជ័យសូម្បីតែសត្រូវក៏គាត់មិនមាក់ងាយដែរព្រោះយើងរួមគ្នាកើតតែផ្ទុយទៅវិញប្រសិនបើពូជណាពូជនឹងជាអ្នកដែលគ្រប់គ្រងហើយពូជផ្សេងទៀតមិនជួយមិនចេះសហការគ្នាឬក៏ក្នុងក្រុមនៃពូជតែមួយនោះបែកបាក់គ្នាទៀតគឺវាកាន់តែខ្សោយហើយដូច្នេះហើយអ្វីដែលជាតម្រូវការសម្រាប់យើងទាំងអស់គ្នាសូមសម្លឹងមើលចំណុចនេះឲ្យបានវែងឆ្ងាយព្រោះអាខិរ៉ាតមិនទៅយើងឃើញថាមនុស្សដើរលេងស្គាល់បងប្អូនឯងក៏មានដែរគឺនៅតែប្រការមួយទេនៅតែគ្រាន់តែថាស្គាល់ថានៅនោះពូជពងប៉ុន្តែទំនាក់ទំនងនៃការផ្សព្វចែកសារទៅហិតគឺហាក់បីដូចជាខ្សោយទៅខ្សោយទៅដែលគួរតែមានកង្វល់ចំពោះចំណុចនេះហើយវាមិនមែនជាកត្តាជោគជ័យទេគឺកត្តាដែលនាំឲ្យយើងបរាជ័យព្រោះអ្វីដែលយើងបានឃើញតាមរយៈផ្ោះតាំងគឺมันបានជំរុញឲ្យយើងធ្វើការកាត់កាច់សារលោហិតរវាងគ្នានឹងគ្នាបោះបង់បងប្អូនរបស់ខ្លួនឯងនោះទេបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមគុលហូវឡោះវ៉ាហាដអល់ឡោះស្សាម៉ាដលំយលីដវ៉ាលំយូឡាដវ៉ាលំយកុលឡូគូហ្វានអាហាដអកូលូម៉ាតស្មាអូនវ៉ាអស្តាហ្វូរុលឡោះលីវ៉ាលគុមវ៉ាលីជមីអ៊ីលមូស្លីមីនមីនគុលឌាំអ៊ីននហូហូវលហ្គូរុរ៉ាហ៊ីមالحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته
wala tamutunna illa wa antum muslimun bongkon muslim teak ah chi ti sralanh som chompuah teak tong nang ka kat prai saich sa lohat ni som jeung kom thveu oy mien teu chi komru mon lo samrap kon chau robas jeung jeung khoeng tha rup phiep khlas apuk madai mien panha ni khnie ko bongkop kon chau ni oy nyei cheing pi khnie phong dae rup phiep ni keu mon lo te prasan ma jeung mon toan ban dos srai rueang poh muoy robas jeung dae chi bongkon bakaet ឬជាដូនមួយឬក៏សាច់ញាតិរបស់យើងប៉ុន្តែយើងមិនត្រូវបង្កប់កូនចៅរបស់យើងឲ្យវាញែកដោយតែយើងកំពុងតែញែកចេញពីពោះមួយរបស់យើងទេគំរូនេះមិនល្អទេគឺប្រឡែងឲ្យគាត់ស្គាល់គ្នាបងប្អូនរបស់គាត់ទៅព្រោះរឿងទាំងអស់នេះវាមិនអាចកាត់គ្នាបានទេអញ្ចឹងកាលណាយើងធ្វើគំរូរបៀបនេះវាធ្លាក់ដល់គំរូខុសខ្លួនឯងហើយហើយវាដល់អ្នកដែលនៅក្រោមអាវត្តរបស់យើងជាកូនជាចៅជាក្មួយរបស់យើងនេះគឺខុសតទៅទៀតប្រការនេះគឺមិនប្រសើរទេហើយនៅថ្ងៃជុំនេះគឺអល់ឡោះជាម្ចាស់បានជំរុញឲ្យអ្នកមានជំនឿសល្វាតលើនបីយើងមូហាម៉ាឌុនសុសឡាមឲ្យបានច្រើនដោយដែលទ្រង់បានមានបន្ទូលថាអ៊ីនណឡោះវមឡាអ៊ីកាតូយុសលូនអាឡានបីយ៉ាអាយូហាឡាហ្ស៊ីណាអាមនូសលូអាឡៃហ៊ីវសលីមូតស្លីមាវ៉កាលសលឡោះអាឡៃហ៊ីវសលាមman salla alayya wahidan sallallahu alayhi wa ashara allahumma salli ala muhammad wa ala ali muhammad kama sallaita ala ibrahim wa ala ali ibrahim innaka hamidum majid wa barik ala muhammad wa ala ali muhammad kama barakta ala ibrahim wa ala ali ibrahim innaka hamidum majid allahumma ighfir lil muslimina wal muslimat wal mu'minina wal mu'minat al ahya'i minhum wal amwat allahumma ighfir لهم اللهم ارحمهم اللهم اعز الاسلام والمسلمين واذل الشرك والمشركين ودمر اعداءك واعداء الدين اللهم اصلح احوال المسلمين وشبابهم ونساءهم واطفالهم برحمتك يا ارحم الراحمين اللهم تقبل منا اعمالنا الصالحه انك انت السميع العليم وبرحمتك يا ارحم الراحمين ربنا آتنا في الدنيا حسنه وفي الاخره حسنه وقنا عذاب النار فيا عباد الله ولذكر الله أكبر والله يعلم ما تصنعون وأقيموا الصلاة